សូមគោរពអេដាមលោកជំទាវលោកលោកស្រីជាទីគោរពដ៏ខ្ពង់ខ្ពស់លោកគ្រូអ្នកគ្រូមេដាបៃតារសសាសជាទីស្រឡាញ់រាប់អានជាពិសេសកូនកូនសាសសានុសាសថ្នាក់ទី12ទាំងអស់ជាទីស្រឡាញ់ខ្ញុំបាទតាត់វិសទ្ធីជាគ្រូបង្រៀនឯកទេសកณิตវិទ្យាមកពីវិទ្យាល័យបាត់ដូប ដែលកូនកូនភាកច្រើនតែងតែហៅថាលោកគ្រូ TV IT Matter បាទលោកគ្រូសោមស្វាកុមរីរេរទទួលយកបាទឥឡូវយើងបានមកជួបគ្នាសាជាថ្មីនៅក្នុងវីដេអូបន្តនេះគឺលោកគ្រូសោមលើកយកអាំងតេក្រាលកំណត់បន្តទៅទៀតបាទអឺមុននឹងចូលខ្លឹមសារមេរៀនថ្ងៃនេះបាទលោកគ្រូសោមរំលឹកដល់លើកយកកិច្ចការផ្ទះដែលលោកគ្រូបានដាក់ពីថ្ងៃមុនបាទ យកมาឲ្យកូនកូនបាទពិភាក្សាគ្នាជួយដោះស្រាយគ្នាឲ្យចាំផ្ទៀងចម្លើយជាមួយនឹងលោកគ្រូទាំងអស់គ្នាកណនីអាំងតេក្រាលអ៊ីបាទគឺស្មើនឹងអាំងតេក្រាលកំណត់1ទៅ2 2x + 1បូកឲ្យ3លើ x គុណកថា dx បាទអញ្ចឹងកូនកូនគិតមើលឲ្យចាំផ្ទៀងជាមួយនឹងលោកគ្រូបាទតែឥឡូវយើងចូលតែម្ដងតាអញ្ចឹងនៅក្នុងនេះគឺ អឺ e ស្មានឹងអាំងតេក្រាលកំណត់ពី1ទៅ2បាទ 2x + 1 / 3លើ x បាទអញ្ចឹងគឺអឺបាទគឺយើងអឺបាទគឺយើងបំបីវាចេញ1 1មកបាទបំបីវាចេញ1 1មកអញ្ចឹងអានេះវាបានបែបណាគឺអាំងតេក្រាលកំណត់ពី1ទៅ2 2x dx បាទ អះហើយនេះគឺបានបូកអាំងតេក្រាលកំណត់1ទៅ2 dx បាទហើយនេះគឺបានបូកឲ្យ3ក៏នឹងអាំងតេក្រាលកំណត់1ទៅ2នៃ1លើ x ក៏នឹង dx បាទអញ្ចឹងអានេះវាចេញមកបាន x² បាទហើយអាំងតេក្រាល dx គឺចេញមកបាន x អានេះគឺបាន3លិនតម្លៃដេកខាត x ហើយគោលក្រៅ1គោលលើ2អញ្ចឹងយើងជួសគោលលើ2ចូល បាទអញ្ចឹងជួសមកចូលកន្លែងនេះបាទចូលកន្លែងនេះអញ្ចឹងបាន2ក៉ែបូក2បូក3លាន់2បន្តទៅទៀតដកដកឲ្យយើងជួសកុលក្រៅ1ជួសចូលកន្លែងនេះបាទ1ក៉ែបូក1បូក3លាន់1អញ្ចឹងយើងមើលបាទនេះគឺ0បាទលាន់1បាន0ហើយលាន់តម្លៃដេកខាត2នេះគឺបានលាន់2អានេះ3ដងហើយអានេះ1ក៉ែបាន1បូក1បាន2 2ហើយ អានេះ2ដេបាន4 4បូក2ហើយមកដក2បានអញ្ចឹងវានៅសល់តែ4នេះបាទអញ្ចឹងអា2ដក2ដៃអស់ហើយអានេះគឺបានបូក3លិន2បាទអញ្ចឹង E របស់យើងគឺស្មើនឹង3បូកអសន្ទុ4បូកឲ្យ3លិន2បាទអញ្ចឹងអឺបាទចម្លើយវាប៉ុណ្ណឹងបាទឥឡូវយើងនឹងចូលបន្តទៀតលោកគ្រូបង្ហាញវិធីសាស្ត្រអង្គរាក្រៅកំណត់បាទបន្តទៅទៀតបាទ ចឹងអឺយើងចូលបាទនេះបាទទី1និយមន័យបាទនៅក្នុងអាំងតេក្រាលកំណត់នឹងគឺតម្រូវឲ្យយើងចេះព្រីមទីវបាទតម្រូវយើងចេះព្រីមទីវណាស់ហ្នឹងហើយអឺអាំងតេក្រាលកំណត់ពី a ទៅ b នៅអនុគម y ស្មើ nx គឺជាកំណើនៅអនុគមព្រីមទីវបាទនេះគេហៅថាព្រីមទីវណាស់ primitive ដែលត្រូវនឹងកํานាននៃ x បាទពី a ទៅ b បាទគេសរសេរបាទនេះអាំងតេក្រាលកំណត់ a ទៅ b នៃ x dx នឹងគឺស្មើនឹងបាទនេះគឺ primitive នេះ primitive នេះដាក់កូនមកកូនក្រោមកូលើអានេះកํานានមកយើងធ្វើផលសង primitive កូលើជាមួយនឹង primitive កូនក្រោមបាទណាហ្នឹងហើយបាទលក្ខណៈតាទាន ប by... ាទឥឡូវយើងចូលដល់លំហាត់គំរូទី2បាទបន្តពីអាំងតេក្រាលកំណត់លើកមុនបាទគំរូ1ឥឡូវចូលគំរូ2កាណីអាំងតេក្រាលបាទលោកគ្រូឲ្យ6អឺ E ស្មើនឹងអាំងតេក្រាល1ទៅ2 x ^ 2 - r x * x គន dx បាទ G បាទគឺស្មើនឹងអាំងតេក្រាលកំណត់1ទៅ2 x ^ 2 + 1លើកជាក៉ែរ បាទកអាំងតេក្រាលកំណត់1ទៅ4បាទឬក x + 1លើកជាការ៉េកនដេ x អើអាំងតេក្រាលកំណត់ពី0ទៅ ln 2អឺស្វ័យគុណ x - 1លើកជាគីបកននឹងដេ x បាទ m អាំងតេក្រាលកំណត់ពី0ទៅ π 2នៃ sin π x +ដង្កោ π x កននឹងដេ x បាទ n អាំងតេក្រាលកំណត់0ទៅ π px - 2 cos x គុណដោយ x បាទអញ្ចឹងហើយពុទ្ធធិលីជាមួយនឹង x power បាទអឺហើយនឹងអក្សរនិទានលេបាទហើយនឹងត្រីកោនមៀតបាទអញ្ចឹងយើងចាប់ដើមមើលបាទគិតមើលហើយដកស្រ ாய் មើលភាសាគ្នាហើយចាំផ្ទៀងជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទតោះឥឡូវយើងចាប់ដើម បាទចម្លើយកេណីអាំងតេក្រាល e ស្មើនឹងអាំងតេក្រាលកំណត់0ទៅ12 x ^- e ស្វ័យគុណ x គំនន dx បាទអញ្ចឹងអា x ^ហ្នឹងគឺវាបាន x ^លើ3បាទគឺលោកដាក់1លើ3គំនន x ^បាទហើយអា e ស្វ័យគុណ x ហ្នឹងគឺបាន e ស្វ័យគុណ x តើណាហ្នឹងបាទហើយគោលយើងដាក់មកបាទគោលក្រៅមួយគោលលើ12ព្រោះហើយយើងចាប់តាមជុះចូលបាទជុះចូល12ជុលបាទ12លើជិគីប បាទនេះដកអឺស្វ័យគុណលាន់2ណាដកអឺស្វ័យគុណលាន់2នេះមួយលឺបៃគុណមេគុណបាទអដល់ពេលរួចទៅយើងជួននេះចូលមួយទៅបាទអញ្ចឹងបានមួយលឺបីគុណមួយគីបបាទហើយដកអឺស្វ័យគុណ1អញ្ចឹងយើងផលិតមកនេះអាននេះអឺលាន់អឺលាន់2លឺជីគីបហ្នឹងគឺលាន់2គុណលាន់2គុណលាន់2ណាបាទហ្នឹងអាហ្នឹងចឹងឯងបាទហើយនេះអឺស្វ័យគុណលាន់ពីរគឺបានពីរ បាន2ណាអឺស្វ័យគុណ2បាន2បាទអញ្ចឹងកន្លែងហ្នឹងគឺ -2 អានេះ -1 លើ3អានេះ-អឺបាទអញ្ចឹងយើងកាន់អគុណពលាតអានេះចូលអគុណពលាតអានេះចូលបាទអគុណពលាតអានេះចូលមកអញ្ចឹងវាបានទៅអីបាទអ៊ីហ្នឹងគឺស្មើ1លើ3លិន2លើចគិប -2 -1 លើ3ហើយអានេះបូកវិញបូកអឺវិញបាទអញ្ចឹងយើងធ្វើប្រមាណវិធីនេះប្រមាណវិធីនេះបាទគឺអឺ ប៣2ដង6បែចឹងសង6សង1វាបែសង7ហើយបែដក7ហ្នឹងណាបែអញ្ចឹងគឺដក7លើ3ហើយបូកអឺអាហ្នឹងគឺយើងរក្សាទុកដដែលបាទហើយយើងចង់ហៅថានេះអាឡិនអាប៉៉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  dp បាទគឺអាំងតេក្រាលកំណត់ពី1ទៅ2បាទ x + 1 ^ 2ណាតើស្មើនឹងប៉ុន្មានអញ្ចឹងកូនពិនិត្យមើលខាងក្រៅនេះវាអត់មានអេត្រីគុណហើយយើងអត់មានអីថាគិតថាអាខាងក្រៅនឹងវាជាដេរីវេរបស់អាកន្សោមខាងក្នុងឯណាបាទអញ្ចឹងគឺយើងប្រើរូបមន្តបាទ x + 1 ^ 2ហ្នឹងគឺ a + b លើចក្រេអញ្ចឹងវាចេញមកបាន a² គឺ x² o² ចាស់បាទអញ្ចឹងវាចេញមក x / 4បាទហើយ 2ab នោះគឺ2 * x² * 1ហើយ b² គឺ b1² គឺ1នៃឯងបាទអញ្ចឹងណាបាទរួចហើយអឺយើងគិតប្រម៉ែតបាទ x / 4នេះគឺ x / n បាទអញ្ចឹងរូបមន្តគឺ n + 1លើ n + 1បាទស្វ័យគុណណា x 5គុណ n + 1ឬ n + 1បាទអញ្ចឹងអាហ្នឹងវាទៅជា x 5ឬ5បាទយើងសេមេគុណ1លើ5គុណណាបាទនេះគឺអឺ x គីបលើ3បាទអញ្ចឹងមេគុណ2បាទអញ្ចឹងគឺយើងដាក់2លើ3ឲ្យគាត់នឹង x គីបបាទហើយចំនួនខេនេះអាចក្រៅប្រើចាញ់ map x បាទអញ្ចឹងកោលក្រៅ1ក៏លើ2បាទយើងសរសេរមកឲ្យក្រាន់តាកោនជួសជើលបាទធ្វើប្រមាណវិធីម្ដង1ម្ដង1ទៅបាទអញ្ចឹង អើពីរនឹងជួសចូលកន្លែងនេះបាទជួសចូលបាទអញ្ចឹងវាតើជា2ឆ្វៃគុណ5ណាអានេះ2គីបអានេះ2បាទហើយមេគុណប្រហែលៗដាក់មកអញ្ចឹងយើងគិតថា2ឆ្វៃគុណ5នឹងស្មើប្រហែលបាទ2គីបនឹងស្មើប្រហែលបាទនេះអត់បញ្ហាទេគឺនៅតណែលឯង1គីបណា1ឆ្វៃគុណ5នៅតណែលឯងអញ្ចឹង2ឆ្វៃគុណ5គឺយើងគិតថា2ក៉ារ៉េបាន4 4ពីរដង8 8ពីរដង16 16ពីរដង 32បាទអញ្ចឹងគឺ32ម្ដងហើយចែកឲ្យ5ហើយដល់អា2គីបគឺ8 8 2ដង16នេះនេះ2អានេះគុណ1គុណ1នៅតណែលបាទអញ្ចឹងរួចហើយយើងគិតអាទាំងអស់នេះយើងយកភៀបបាយរួមរបស់វា15ទៅគុនអញ្ចឹងអា5ហ្នឹងគឺវាខ្វះគុន3បាទនេះយើងដាក់គុន3ហើយដល់អាបេងគឺខ្វះគុននឹង5អញ្ចឹងភៀបយក16 5ដងបាទហើយអានេះគឺខ្វះទាំងដល់តែម្ដងបាទចឹងណាហ្នឹងហើយហើយអានេះគឺអញ្ចឹងដែរយកជាបៃរួម15ទឹកនេះដើម្បីងាយស្រួលបាទអញ្ចឹងអានេះវាខ្វះ3បាទអញ្ចឹងមួយបៃដងហើយអានេះគឺខ្វះអ5អញ្ចឹងអានេះ2 5ដងបាទអានេះគឺខ្វះទាំងដល់ហ្មងបាទ15បាទហើយអអានេះបាន3 10 15បាទនេះ5 2 10នេះមួយបៃដងណា15ម្ដងបាទ ចឹងយើងធ្វើប្រមាណវិធីនេះទាំងអស់តាស់ស្មាប្រមាណចឹងយើងធ្វើតែនេះគឺអឺវាបានអឺ33ដង90អានេះក្ដួយ2 2 3ដង6ចឹង96ណា96អានេះគឺ16 5ដងបានប្រមាណគឺ5 6ដង30 30សេលេក0តាទុក3បាទ5ដង5 5និង3 8បាទបាទនេះ15 2ដង32 បាទអញ្ចឹងយើងបូកទៅបាន8អានេះ17បាទអានេះបានបាទ208ចា៎ណាអានេះគឺបាន13 13នេះ15បាន28បាទអញ្ចឹងអឺមើល30បាទអានេះ96បាទនេះ30បាទ5ម្ដង5 8បាទ80 អឺ15:30បាទអូបាទស ாரி បាទ30អឺ6បាទ200 6បាទហើយអានេះវាបាន20អឺ20 28បាទហើយយើងដកវាទៅបាទដកវាទៅអានេះវាបាន16.8បាន8 8ហើយអានេះយើងตราទុក1យើងមកបូកនឹង2បាន3 3 + 2 = 37តាទុក1អានេះយើងមក2បានន្សល់1បាទអញ្ចឹងគឺបាន178លើ15បាទអញ្ចឹងណាហ្នឹងហើយអញ្ចឹងលទ្ធផលបាទចម្លើយគឺ178លើ15បាទឥឡូវយើងបាន2បាទអញ្ចឹងយើងចូលទី3បាទ ទី3យើងពីនិតមើលបាទអឺរឹសក៉ែបាទ x + 1អូក៉ែអឺអានឹងយើងដឹងថាអាំងតេក្រាលកំណត់ណាបាទលោកគ្រូចាប់ដើមពីទីនេះមកបាទអឺយើងគិតមើលថាខាងក្រៅវាមានអឺកន្សោមដែលជាដេរីវេរបស់អាខាងក្នុងដែរអត់ណាបាទចឹងអាចមានទេណាចឹងបើអាចមានយើងប្រើជារូបមន្តពលាទៅគឺ a + b អូក៉ែ ចឹងអានេះវាចេញមកបានរឹសក៉ែ x អូក៉ែគឺស្បាន x បាទហើយអា 2ab គឺអត់បិចេញកើតទេគុណបាទហើយដល់ពេលបូក b ក៉ែគឺបូក1ក៉ែបាទចឹងកន្លែងហ្នឹងគឺវាបាន x + 2ឬក៉ែ x + 1ហើយកត្តា dx អាំងតិក្រាលកំណត់1ទៅ4នៃកន្សោមហ្នឹងបាទនៃកន្សោមហ្នឹងបាទអញ្ចឹងកន្សោមហ្នឹងអាំងតិក្រាល គឺវាចេញមកកន្លែងនេះវាបាន x² លើ2បាទនេះដាក់កន្លែង x ហើយដល់កន្លែងនេះគឺអឺកន្លែងឬក៉ារ៉េបាទឬក៉ារ៉េ x ហ្នឹងអាំងតេក្រាលឬក៉ារ៉េ x dx ហ្នឹងវាស្មើនឹងអីវាស្មើនឹងអាំងតេក្រាល x ស្វ័យគុណកន្លះ dx បាទអញ្ចឹងកូនប្រើរូបមន្តហ្នឹងប្រើរូបមន្តអញ្ចឹងវាទៅជា x ស្វ័យគុណ1លើ2បូកឲ្យ1 ចែកឲ្យ1លើ2បូកឲ្យ1ចាអរនេះបាទលោកគ្រូព टीच មកកន្លែងណាណាអញ្ចឹងអានេះវាចែកមកបានអឺ x ក៏នឹងឬក៏រ៉េ x បាទហើយនេះគឺបានអឺ3លើ2ដែលយើងចែកទៅវាទៅជា2លើលើ3វិញឃើញណាណាអញ្ចឹងយើងយកហ្នឹងជួសចូលបាទ2លើ3 x ក៏នឹងឬ x ហើយដកឡានេះមេគុណ2ទៀតបាទអញ្ចឹងគុណវាចលទៅអញ្ចឹងវាបាន4លើ3គុណនឹង x ក៏នឹងឬ x បាទអានេះគឺបាន x បាទ ចឹងកូនក្រៅមួយកូនលើ4បាទកូនដាក់មកហើយកូនចាប់ដើមជួសចូលបាទជួសចូលហ្នឹងហើយជួសចូលមកបាទនេះចឹង4ជួសចូលបាទបាន4ក៉ារ៉េបាទកន្លះកូននឹង4ក៉ារ៉េបូកនឹង4លើ3កូននឹង4ឬក៉ារ៉េ4បូកនឹង4ហើយដល់ពេលអា1ហ្នឹងគឺយើងជួសមកកន្លែងនេះ1ដែរបាទ1ក៉ារ៉េ ប <c��> ាទ <Girishony> បូកនឹង4លឺ3អានេះកន្ល uh, <necessary> ែងនេះ1អានេះ1អានេះ1ដែរបាទអញ្ចឹងហ្នឹងហើយអញ្ចឹងអឺរហ័សឲ្យយើងអឺធ្វើប្រមាណវិធីក្នុងនេះបាទបានអឺ4 *បាន16 16ទៅគុណនឹង1លឺ2បានហៅថាកូនត្រីកោណគុណនឹង1អញ្ចឹងបាន16ហើយត្រីកោណមកចែក2គឺបាន8បាទគុណគិតអញ្ចឹងណាកូនត្រីកោណគិតអញ្ចឹងហើយនេះគឺវាបាន2អញ្ចឹងអឺ 4 4 2ដង8 8 4ដង32បែចឹង32លើ3បាទនេះអត់មានអីធ្វើទេអានេះគឺនៅដំណែលបាទនេះបាន1លើ2អានេះ4លើ3អានេះបូក1បាទអញ្ចឹងកូនធ្វើប្រមាណវិធីបាទនេះគឺយើងចាក់កើតបាទចាក់បានអញ្ចឹងគឺយើងតម្រូវយកទាំងអស់ណាបាទគឺយើងយកបាទភៀបបាយរួម3បាទគឺយកតកុនតែម្ដងទៅបាទ8បាយដង24បាទកូនសែងដាក់กระดาษពីមក អឺហើយបូកនឹង32បាទនេះគឺកូនត្រូវគុណនឹង3ទៀតបាទគឺ12 4 3ដងបាទ12បាទអឺហើយយើងបូកវាមួយដុំសិនណាបាទគឺបានប្រហែលណានេះ4 4នេះ2 6 6នេះ2 8បាទអញ្ចឹងបាន8ហើយនេះអឺ2 2 3 5 5 6 6បាទនេះគឺ66លឺលឺ3បាទនេះគឺយើងតម្រូវភាពបាយរួមបាទ អឺយើងយកភេបាយរួម6បាទនេះគឺខ្វះ3បាទចាស់នេះបាន3គុណបាទនេះខ្វះ2 4 2ដង8បាទបាទនេះគឺខ្វះទាំងអស់បាទ6ចាស់នេះបូកថែម6អញ្ចឹងភេបាយវា6ហើយកូនបូកទាំងអស់នឹងទៅឃើញបាទអានេះបាន11 11ថែម6 17បាទនេះបាទរួចហើយអឺកូនតម្រូវភេបាយរួមមក2នឹងទៀតទៅគឺយើងគុណ អឺអានេះនឹងពីអានេះអត់មានគុណនេះបាទព្រោះវា6ក្រុមហ្នឹងណាបាទអញ្ចឹងគឺ68 2ដងបាទ68 2ដង8 2ដង16ណា2 8ដង16ត្រា1 2 6ដង12ថៃ1 13បាទ13អឺដល់ពេលយើងមកសងសង17បាទសង17ហ่ะចឹងនេះវា វាសងកើត6ទៅខ្ចីបាទ16សង7បាន9 9ត្រាຕົកអានេះបាន2យកអឺមកបូកថែមណាហើយយកបាញ់មកសង231បាទអញ្ចឹងវាបានអឺ100 19បាទ119បាទអូវាយកុំព្យូទ័រพลิกលេខ1បាទសរីណាพลิกលេខ1បាទអឺ119លឺ6បាទសរីវាយកុំព្យូទ័រพลิกพลิกហ្នឹងហ៎ បាទអញ្ចឹងយើងតម្រូវភីបាយរួមក្នុងករណីបើសិនជាតួកន្លែងនេះវាយើងអាចស្រួលបានកូនណាបើសិនអាចស្រួលជាមួយនឹងពីរបានវានៅស ਾਲ 3អានឹងកាន់ទួហ៎បាទកាន់ទួហ៎ណាបើសិនដល់18អាចស្រួលបានតានេះ17ណាហ្នឹងអឺបាទអញ្ចឹងវាបានដើម119លឺ6បាទ119លឺ 6ណគាត់ណាហ្នឹងហើយបាទអញ្ចឹងឥឡូវយើងបាន easy case បាទគឺបាន3ហើយបាទបាន3ហើយអញ្ចឹងយើងចូលទី4បាទគឺ l អាំងតេក្រាលកំណត់ពី0ទៅ ln 2អឺស្វ័យគុណ x - 1លើកជាគីបបាទអញ្ចឹងនៅក្នុងអាំងតេក្រាលនេះក៏កូនត្រូវពិនិត្យមើលកន្សោមបាទកន្សោមនេះបាទហើយតើដេរីវេទៅវាចេញទៅអីហើយយើងពិនិត្យមើលខាងក្រៅនឹង បើវាមានកន្សោមណាដែលជាដេរីវេរបស់អាខាងក្នុងដែលអាចបានអញ្ចឹងបើសិនជាអត់ទេគឺយើងពលិតវាពលិតពលិតវាតាមរូបមន្តគឺ a - b លើកជាគីបបាទតើស្មើនឹងអីគឺស្មើនឹង a គីប+ 3 a² b + 3 a b² - b kip ba ចឹងកន្លែងនេះគឺ a គឺស្មើនឹង r ឆ្លៃគុណ x ហើយ b នឹងគឺស្មើ1ចឹង a kip គឺ r ឆ្លៃគុណ x លើកជា kip បាទគឺអញ្ចឹងបាន r ឆ្លៃគុណ 3x តាដល់ -3 a² គឺ -3 r ឆ្លៃគុណ x o² ហើយគុណនឹង b គឺគុណនឹង1បាទអញ្ចឹងវាទៅជា -3r ឆ្លៃគុណ 2x បាទ ដល់ទៅបូកនឹង 3a b² គឺ 3x គុណ x ក៏នឹង 1² ដល់ -1 -b គីបគឺ -1 គីបបាទអញ្ចឹងគឺបានប៉ុណ្្នឹងណាបាទអញ្ចឹងយើងបានគ្រប់តួឲ្យហើយអញ្ចឹងយើងបានគ្រប់តួឲ្យហើយយើងប្រើរូបមន្តអាំងតេក្រាលមិនកំណត់ធម្មតានោះដើម្បីជួសបាទគឺអាំងតេក្រាលអឺ x គុណ a x dx គឺវាចេញមកបាន1លើ a ^ ax ហើយបូកថែមចំនួន t ប៉ុន្តែនៅក្នុងអាំងតេក្រាលកំណត់នេះគឺมันតកតងទៅនឹងจํานวน t ដែលយើងបូកវាអត់តកតងទេអញ្ចឹងគឺយើងដាក់តែលទ្ធផលបបនេះទេយករូបមុនអញ្ចឹងនេះវាទៅជា1លើ3 ^ 3x បាទនេះ- 3លើ2 ^ 2x អានតែបូកនឹង 3x^2x ហើយអានេះគឺអាំងតេក្រាលចំនួន t បាទចំនួន t កក៏នឹង dx បាទគឺស្មើនឹង gx + t ចំនួន t អញ្ចឹងយើងយកតែប៉ុណ្ណេះមកដាក់មកអញ្ចឹងគឺបាន -x បាទ-អញ្ចឹងណាហើយកូនជុះចូលកូនជុះចូលបាទ ln 2គុណបច្ចលនេះជុះចូលកន្លែងនេះបាទជុះចូលហ្នឹងបាទអញ្ចឹងវាបានមួយលឺ3 គុណនឹងអឺឆ្វៃគុណ3លាន់2បាទហើយ- 3លឺ2អឺឆ្វៃគុណ2លាន់2បូកនឹង3អឺឆ្វៃគុណលាន់2ដកលាន់2បាទដល់រួចទៅជួស0ចូលអញ្ចឹង0ជួសកន្លែងនេះបាទនេះឆ្វៃគុណ0បាទឆ្វៃគុណ0 3សម្ដង0អានេះ2សម្ដង0អានេះអឺឆ្វៃគុណ0បាទអញ្ចឹងនេះបាន1អានេះក៏1នេះ1បាទនេះ- 0បាទអញ្ចឹងលទ្ធផលវិញឲ្យហើយ ហើយវាចេញមកស្អីបាទវាចេញមកអឺស្វ័យគុណ2គីបបាទគឺបានស្វ័យគុណ8អញ្ចឹងអឺស្វ័យគុណ8គឺអឺសំតោអឺស្វ័យគុណ8គឺបាន8បាទអញ្ចឹងកន្លែងហ្នឹងគឺយើងដាក់មកជួស8ហើយកន្លែង a - 3លើ2គននឹងអឺលាន់បាទអឺស្វ័យគុណ2លាន់2គឺ វាទៅជាលੰង4បាទអឺស្វ័យគុណលੰង4គឺបាន4បាទនេះគឺអឺ3អឺស្វ័យគុណលੰង2បាទគឺ3 2ដងបានហ្នឹងបានគុណ3 2ដងនេះធម្មតាទេនេះតដាលតដាលបាទនេះតដាលទេបាទអញ្ចឹងអឺយើងបានប៉ណ្ណឹងហើយយើងចាប់ដើមនេះអាចស្រួលបានបាទស្រួលបានយើងស្រួលឲ្យហើយបាទនេះគឺ6បាទទូទាត់ដាច់អស់លីងបាទនៅសល់អឺ8 លើ3ដកលន2បាទហើយអញ្ចឹងយើងຕົកដល់ម្ដងហ្នឹងហើយយើងគិតមើលនេះទៀតកូនគិតមើលនេះទៀតបាទអញ្ចឹងអានេះវាបានដក1លើ3បាទដកណាស់ដកកតាណាស់បាទអានេះ3លើ2អានេះ3អញ្ចឹងយើងគិតមើលអានេះគឺយើងយកបាទអឺអានេះយកបាទភាពបែងវា 6បាទពីបែងវា6បាទគឺអានេះគុណនឹង2បាទអានេះគុណនឹង3ហើយអានេះគុណនឹង3បាទគុណនឹង6តែម្ដងបាទអញ្ចឹងបានដកបានបាន2 - 9 = 18បាទហើយយើងគិតអានេះទៅបាទវាបាន20 20 + 9 = 11បាទអញ្ចឹង11លើលើ6 11លើ6 បាទអញ្ចឹងជាមួយនឹងជាមួយនឹង8លើ3បាទ8លើ3ដកនឹង11លើ6បាទនេះសូរីចាស់នេះត្រូវគុណគុណនឹង2ដង8 2ដង16 16សង11បាទហើយភាពបាយរួម6ណាបាទអញ្ចឹងសងតើវាបាន5អញ្ចឹងបាន5លើ 6បាទអញ្ចឹងណាស ாரி វាយកុំចតាខោដេសានេះអត់បានដោបាទអញ្ចឹងវាបាន5លើ6បាទ5លើ6ដកលន2ហ្នឹងឯងអញ្ចឹងចម្លើយគឺ R ស្មើនឹង5លើ6ដកលន2ណាហ្នឹងឯងឥឡូវយើងបញ្ជាក់មើលមិសាទៀតអានេះ0អស់ហើយបាទអញ្ចឹងនៅសល់8លើ3ដកលន2ណា8លើ3ដកលន2 តែនេះគឺយើងយកភេទបែងវា6អញ្ចឹងនេះខ្វះ2បាទគុណ2បាទបាន2ម្ដងនេះគុណ3បាទបាន3បីដងនេះគុណនឹង6 6បីដង18បាទអញ្ចឹងយើងទូទាត់អាកន្សោមនឹងទៅវាបានអានេះគឺគឺបាន20 20សង9បាន11បាទនេះ11 11ហើយបានយកបាទយក 8មកសងនិង11លឺ6បាទអានេះ8លឺ3បាទណាបាទអញ្ចឹងអានេះគុណ2 8ពីរដង16សង11បាននៅសល់5បាទអញ្ចឹងបាន5លឺ6ណាបាទដកលិន2បាទអញ្ចឹងយើងបានដល់អើបាទអញ្ចឹងយើងចូលដល់អាំងតេក្រាល T M បាទ M អាំងតេក្រាល0ទៅផ្នែកលឺ2 បាទសូនទៅផៃលឺ2នៃ sin 2x + n cos 2x បាទអញ្ចឹងយើងបាទមើលកន្លែងនេះមានកន្សោមណាដែលតកតងថាអាចយកអាខាងក្នុងយកមកធ្វើដេរីវេបាទគឺអត់មានទេបាទអញ្ចឹងយើងអនុវត្តរូបមន្តត្រង់បាទគឺរូបមន្តអាំងតេក្រាល sin ax គុណនឹង dx គឺស្មើនឹង -1 / a khang... cos ax yeah. <t– tr seine Christmas> <with kav> + tham ចំនួន t integral cos ax * dx គឺស្មើនឹង1 / a sin ax +ឲ្យចំនួន t c បាទអញ្ចឹងនេះវិជ្ជញមកបាន- 1 / 2 cos <tries> 2x បាទចំណែក cos 2x ហ្នឹងគឺបានមក1 / 2 sin 2x កុលក្រៅ0កុលលើផ្នែកលើ2 បាទអញ្ចឹងពេលហ្នឹងគឺយើងជួសចូលបាទជួសចូលកន្លែង xx មកបាទអញ្ចឹងជួសចូលបាទបាន2គោលនឹងបាទ π លើ2អញ្ចឹងវាបានទៅជា π អ្ហេណាបាទអញ្ចឹងកន្លែងហ្នឹងគឺ-គោ π នេះជួសចូលមកបាន sin π sin π អឺអានេះគឺលោកគ្រូចាប់កន្លះទៅខាងខាងខាងក្រៅដោយសារវាដូចនេះយើងចាប់កតាទៅបាទយើងគិតថាខាងក្នុងនេះបាទអានេះអញ្ចឹងដែរបាទ ជួចជលបាទអញ្ចឹង20ដង0បាទបានដកក៏0ហើយបូកនឹងអស៊ីន0បាទកន្លះចាប់ចាញ់ក្រៅដែរហើយយើងគិតប៉ុណ្ណេះបាទគិតប៉ុណ្ណេះគឺកោសផានេះគឺវាបានដក1ដកគុណដកវាទៅបូកបូកវិញបាទហើយស៊ីនផានឹងគឺ0បាទដកកន្លះកោស0នឹងគឺបាន1អញ្ចឹងកន្លែងហ្នឹងគឺដក1ហើយស៊ីន0បាន0បាទអញ្ចឹងយើងទូទាត់ណាអានេះវាបាន1កន្លះគុណ បាទបានកលាស់អានេះដក1គុណដកកលាស់បានកលាស់ទៀតអញ្ចឹង1លើ2 + 1លើ2គឺបាន1បាទអញ្ចឹងចំលើយវា m = 1បាទឥឡូវ n n គឺស្មើនឹងអាំង tegral 0ទៅ π បាទ 2x - 2 cos²x គុណនឹង d x បាទអញ្ចឹងអកន្លែងនេះគឺយើងប្រើរូបមន្តបាទនេះរូបមន្តរបស់វាបាទយើងជួសចូល បាទយើងត្រូវតែជួសចូលអញ្ចឹងបាទកូសក៉ារ៉េ x វាស្មើ1 +កូស 2x ហើយបើសិនណាស៊ីនក៉ារ៉េ x វាចេញមកបាន1 +សំតោះ1 -កូស 2x ដោមកអញ្ចឹងណាហើយយើងជួសអញ្ចឹងហើយអានេះយើងអាចស្រួលបានបាទស្រួលអញ្ចឹង when asal បាទ asal បាទ 2x 2x - 1 - 1ហើយអានេះគុណបញ្ចូលគឺបាន-កូស 2x បាទ ណេះបាទ 2x - 1 -បាទកូស 2x បាទអញ្ចឹងអញ្ចឹងអាំងអានេះវាចេញមក x² បាទនេះ x² អឺអានេះចេញមកបាន -x បាទហើយ-កូស 2x ហ្នឹងគឺបានមក -1/2 sin 2x បាទហើយអាំងតិក្រាលរបស់យើងគឺកំណត់ពី0ទៅ π បាទអញ្ចឹងយើងដាក់មកណាណាហើយបើមិនកំណត់អាហ្នឹងគឺអត់មានដាក់កោលើគោលក្រៅម្ចាំងទេបាទ បាទបានអញ្ចឹងហើយកូនក្រាន់ទៅជួសមកបាទកូនលើជួសមកមុនសិនណាជួសកូនលើមកមុនសិនបាទបាន π² - π -កឡា sin 2π sin 2π អត់មានស្រួលណាហើយនេះជួសចូល0ទាំងអស់បាទ0អូអានឹងអត់បញ្ហាទេអានេះអស់រលីងបាទអស់រលីង0ណាណាយើងមកអា sin 2π ណាអានឹងគឺបាន0ដែរបាទអញ្ចឹងគឺអានឹងអស់រលីងដែរអញ្ចឹងនៅសល់ប៉ុណ្ណេះដែរបាទ sin² -សំតោ π² - π នៅសល់ប៉ុណ្្នឹងឯង ហើយយើងចង់ចាប់កតាបាទយើងស្េចេកតាចេះក៏បានឬក៏យើងទុកជាផៃក៉ែដកផៃក៏បានឯណាហ្នឹងហើយបាទអញ្ចឹងយើងបានចាប់សັບក្រុមហើយលោកគ្រូនឹងដាក់នេះពង្រឹងចំណេះដឹងឲ្យកូនធ្វើបាទបន្តិចបាទគឺ a ស្មើនឹងអាំងទីក្រាលកំណត់ពី1ដល់0បាទ 2x - 1លើ x + 1កូនកតា dx បាទ C ស្មើនឹងអាំងតេក្រាលកំណត់ពី -1 ទៅ0 -1 លើ1 - x - e ឆែកគុណ x គុណកតា dx បាទអញ្ចឹងចម្លើយវាស្មើនឹងប្រហែលកូនគិតមើលទាំងអស់គ្នាបាទអញ្ចឹងតាស់ចាប់ដើមផ្ទៀងផ្ទាត់ជាមួយនឹងលោកគ្រូបាទអឺ E ស្មើនឹងអាំងតេក្រាល1ទៅ0បាទ 2x - 1លើ x + 1គុណកតា dx បាទយើងខាងនឹងបបែកមកហើយយើងសរសេរកន្សោមនេះឲ្យវាបានចូលរូបមន្តបាទយើងពិនិត្យមើលភីកយក1វាជាដេរីវេរបស់ភីបាយបាទអញ្ចឹងយើងដាក់ទៅបាទ x + 1 prime បាទសម្គាល់អញ្ចឹងអានឹងវាជិញមកបានលនតម្លៃលេខអាសនេះ x នេះបាទអញ្ចឹងភីបាយនេះប្រហែលអានេះប៉ុណ្្នឹងដែរហើយអា 2x ហ្នឹងអាំងតេក្រាលបាន x ^ 2បាទប៉ុន្តែមេគុណ2គននឹងស្រួលដាច់ហើយបាន x ^ ហើយកូឡើកូលក្រាមយើងជួសតាមនឹងទៅបាទជួសតាមនឹងទៅអញ្ចឹងយើងចាប់ផ្ដើមជួសកូឡើមុនបាទ0ការ៉េដកលន0 + 1បាទចាស់នេះបានលន1បាទអញ្ចឹងដាច់អស់ទៀតបាទដាច់អស់ទៀតនេះបាន1អឺនេះបានដកលន2បាទអញ្ចឹងពេលនេះគុណបញ្ចូលអញ្ចឹងវាបានដក1អានេះគុណបញ្ចូលបានបូកវិញបាទអញ្ចឹងចម្លើយគឺដក1បូកនឹងលន2បាទ អើឥឡូវមើល xi G បាទអញ្ចឹង a ដក1គឺវាជា derivative របស់ f(x) បាទអញ្ចឹងយើងសេមកបាទណាអឺអានេះដកបាទអាំងអីក្រាលដក1ទៅ0 l(x) បាទចាហ្នឹងនៅតដាលនេះណាហើយអានេះវាចេញមកបានលំនឹងតម្លៃដេកខានលំនឹងតម្លៃនៃខានអឺកូល0កូលក្រាមដក1យើងជុះចូលបាទជុះចូលអានេះ0បាទអញ្ចឹង1ដក0 បាទអញ្ចឹងបាន1បាទបាន ln 1 ln 1អញ្ចឹងដាច់អស់ណាអានេះគឺបាន -1 បាទអានេះគឺបាន- ln ln 2បាទចានេះបាន+ e ^ -1 បាទអញ្ចឹងចម្លើយអានេះគឺដាច់អស់បាទចម្លើយដាច់អស់អញ្ចឹងវានៅសល់អីបាទគឺនៅសល់តែ -1 - ln 2 + e ^ -1 ឃើញទេហ្នឹងហើយស្ប្រណឹងឯង បាទអានេះវាអត់មានអីទូទាត់ទេអានេះយើងមិនចាំបាច់សរសេរទៅជាមួយលើអឺក៏បានដោយសារថាវាក定តទៅនឹងសុំបាទអញ្ចឹងលោកគ្រូទុកជាស្វ័យគុណដកមួយចាស់បាទកុំឲ្យវាអាបសុំធំណាហ្នឹងហើយបាទអញ្ចឹងបើប៉ុណ្្នឹងបាទលោកគ្រូសង្ឃឹមថាដូចជាច្រើនហើយដែរហើយកូននឹងអាចធ្វើកិច្ចការផ្ទះបាទនេះ អឺសូមកូនកូនយកកិច្ចការផ្ទះយកទៅសាកការគ្នាបាទជួយគ្នាដោះស្រាយហើយនឹងរងចាំយកចម្លើយនឹងយកមកទៀងជាមួយនឹងលោកគ្រូនៅវីដេអូក្រោយទៀតបន្តទៅទៀតណាបាទអញ្ចឹងអឺលោកគ្រូសូមអរគុណសម្រាប់ការតាមដាន ដល់យកចិត្តទុកដាក់បាទចំណាយពេលមើលតាមដានវីដេអូបាទដើម្បីជាប្រយោជន៍ណាតាំងពីដើមរហូតដល់ចប់បាទហើយក៏សូមរងចាំទស្សនាវីដេអូជាបន្តទៅទៀតឲ្យកុំភ្លេចចាំយកអ អរណែងចម្លើយ kait ka ផ្ទះយកមកផ្ទៀងជាមួយនឹងចម្លើយរបស់លោកគ្រូនៅក្នុងវីដេអូបន្តទៅទៀតណាបាទអញ្ចឹងជាចុងក្រោយនេះលោកគ្រូសូមជូនពរកូនកូនទាំងអស់គ្នានឹងគឺបានជោគជ័យក្នុងការសិក្សាពិសេសគឺអនាគតល្អហើយពិសេសទៅទៀតនឹងគឺប្រឡងជាប់បាន100%ណាបាទគឺសូមអរគុណសូមជម្រាបលា